ជម្រាបសួរបងប្អូនចាថ្មីបើកដល់ថ្ងៃប្រកួតចាបដាល់សប្បុរសធម៌កម្ពុជាជប៉ុនណៃនៅថ្ងៃស្អែកនេះគឺថ្ងៃទី10នឹងឯងបងប្អូនការប្រកួតបដាល់សប្បុរសធម៌ចាកម្ពុជាជប៉ុននេះគឺមានកីឡាករជប៉ុនក៏ដូចជាកីឡាករកម្ពុជានៅក្នុងនោះមានការប្រកួត Kickboxing មានការប្រកួតសកលនិងវិញ្ញាសាប្រហែលជា2 3វិញ្ញាសាទៀតបងប្អូននៅក្នុងនោះចាបងប្អូនអាចចូលរួមទស្សនាបានដោយសេរីនៅ Start Olympicចានៅស្តាតអូឡាំពិកនៅថ្ងៃទី10ខែឧសភាឆ្នាំ2024នេះហើយសម្រាប់ប្រាក់ដែលរកបាននៅក្នុងការប្រកួតសប្បុរសធម៌នេះគឺនឹងផ្ដល់ជូនទៅដល់កុមារដែលងាយរងគ្រោះចាជាពិសេសកុមារដែលខ្វះខាតអីចឹងទៅបងប្អូនតកតងជាមួយនឹងការប្រកួតបដាលសប្បុរសធម៌នេះគឺបងប្អូនអាចទស្សនាបានដែលមានការផ្សាយផ្ទាល់នៅលើស្ថានីយ៍ទូរទស្សន៍ CNC ចានៅលើ Page CBS ហើយនៅក្នុងនោះដែរចាបងប្អូនក្រៅពីបានទស្សនាបណ្ដាលហើយក៏បានចូលរួមជួយទៅដល់កុមារកម្ពុជារបស់យើងទៀតហើយពេលដែលយើងផ្ដល់ជូនជាមួយនឹងការទស្សនាឥតគិតថ្លៃនេះបងប្អូនអាចចូលរួមជាគេហៅថាសទ្ធារបស់បងប្អូនតាមរយៈហັບសប្បុរសធម៌នៅខាងមុខកម្មវិធីអញ្ចឹងនៅពេលដែលបងប្អូនចូលទៅមើលបដាលហ្នឹងបងប្អូនចង់ចូលរួមតាមរយៈហັບសប្បុរសធម៌ហ្នឹងក៏បានដើម្បីបានទាំងមើលបដាលបានទាំងជួយកុមារចាហើយនៅក្នុងកីឡាករកម្ពុជាដែលធៀបប្រកួតគឺមានឈឿងល្វីមានរិនដេវីតមានចាបងបងឌឿនជាមួយនឹងកីឡាករសកលអាជីពគឺវ៉ាន់ថងដែលគាត់នឹងប្រកួតចានៅថ្ងៃសេងថងចាច្រឡំច្រឡំវ៉ាន់ថងសេងថងចាដែលគាត់នឹងប្រកួតនៅថ្ងៃទី10នេះដែរអញ្ចឹងបងប្អូនកុំភ្លេចណានៅ Start Olympic របស់យើងប្រកួតដូចចាប់ពីល្ងាចតទៅដូចជាម៉ោង5ឬក៏ម៉ោងប្រហែលនេះខ្ញុំអត់ទាន់ច្បាស់ដែរចាំមើលខ្ញុំដាក់ comment នៅខាងក្រោមមកបងប្អូនណាអញ្ចឹងបងប្អូនកុំភ្លេចចូលទៅទស្សនាទាំងអស់គ្នាហើយនៅក្នុងនោះផងដែរបងប្អូនគឺអាចចូលរួមបរិច្ចាគជាថវិកាផ្ទាល់ខ្លួននៅក្នុងការជួយទៅដល់កុមារកម្ពុជាដែលងាយរងគ្រោះផងដែរអរគុណច្រើនបងប្អូន